សូមជូនរឿងកូនទន្សាយចិត្តល្អកាលពីព្រេងនាយមានកូនទន្សាយមួយក្បាលឈ្មោះប៊ុននីវាមានចិត្តល្អណាស់ប៊ុននីចូលចិត្តដើរលេងក្នុងព្រៃដ៏ធំល្វឹងល្វើយហើយតែងតែរកវិធីជួយមិត្តភក្តិសត្វដទៃទៀតថ្ងៃមួយប៊ុននីកំពុងលោតលេងក៏ឃើញពូកំប្រុកចាស់ម្នាក់កំពុងព្យាយាមរំកិលគ្រាប់ផ្លែឈើដ៏ធំមួយប៉ុន្តែវាធំពេកសម្រាប់គាត់ ពូកំប្រុកមើលទៅហត់នឿយខ្លាំងណាស់ប៊ុននីមិនបង្អង់យូរឡើយក៏ប្រញាប់រត់ទៅជួយពូកំប្រុកវាបានប្រើកម្លាំងទាំងអស់របស់វារុញគ្រាប់ផ្លែឈើនោះជាមួយពូកំប្រុកគ្រាប់ផ្លែឈើក៏បានរំកិលទៅមុខបន្តិចម្ដងម្ដងពូកំប្រុកសប្បាយចិត្តជាខ្លាំងហើយបានថ្លែងអំណរគុណប៊ុននីលោកក៏បានឲ្យគ្រាប់ផ្លែឈើតូចមួយដ៏ផ្អែមជាកាដូដល់ប៊ុននីបន្តិចក្រោយមកប៊ុននីដើរទៅដល់កំពតបន្លាមួយស្រាប់តែវាឮសំឡេងយំតិចតិចប៊ុននីក៏ដើរទៅមើលហើយឃើញកូនសត្វស្លាបតូចមួយកំពុងជួបស្លាបក្នុងបន្លាប៊ុននីដឹងថាវាត្រូវប្រុងប្រយ័ត្នបំផុតវាបានប្រើមាត់ទន់ៗរបស់វារើសបន្លាចេញពីស្លាបកូនសត្វស្លាបយឺតៗដោយមិនធ្វើឲ្យវាឈឺចាប់ពេលស្លាបបានរួចផុតកូនសត្វស្លាបក៏ហើរឡើងលើវែកហើយហោះវិលជុំវិញប៊ុននីជាច្រើនជុំបន្ទាប់មកវាបានហៅមិត្តភក្តិរបស់វាឲ្យមកច្រៀងចម្រៀងដ៏ពីរោះអបអរគុណប៊ុននីនៅកណ្ដាលវាលស្មៅប៊ុននីសប្បាយចិត្តខ្លាំងណាស់។